ដំដាំងរៀសខេត្តត្បូងឃ្មុំบ้านនំយកគ្រឿងឧបភោគបរិភោគសំភារៈប្រើប្រាស់និងថវិកាជួយសម្រាលជីវភាពប្រជាពលរដ្ឋតាមឯកសារស្ឡាមចំនួន6គ្រួសារដែលត្រូវបានអាគីភៃលេខត្របាក់ ប្រជាពលរដ្ឋដែលត្រូវអគិភ័យឆាបឆេះផ្ទះអស់ចំនួន6ខ្នងដោយផ្ទះចំនួន4ខ្នងឆេះអស់ទាំងស្រុងនិង2ខ្នងទទួលរងខូចខាត80%ជាផ្ទះរបស់បងប្អូនខ្មែរអ៊ីស្លាមរស់នៅភូមិវិលខ្មុំឃុំកោស្រុកត្បូងខ្មុំខេត្តត្បូងខ្មុំកបែវិហាអ៊ីស្លាមដែលកំពុងជួបបញ្ហាខ្វះខាតយ៉ាងខ្លាំងពេលនេះទទួលបានការជួយសង្គ្រោះជាគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់ នឹងថាវិការដើម្បីដោះស្រាយក្នុងជីវភាពបាន100យៈពីសํานាក់អៃឧដំមោតយូសូសតํานាងរាជខេត្តត្បូងឃ្មុំក្នុងនោះក៏មានការអញ្ជើញចូលរួមពីសํานាក់អៃឧដំសូអារ៉ូហ្វាតសមាជិកក្រុមប្រឹក្សាខេត្តត្បូងឃ្មុំគណៈអ៊ីម៉ាមខេត្តគណៈអ៊ីម៉ាមស្រុកទាំង5ក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខុំហាកឹមគ្រូបង្រៀនយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនសមយកឬហៅកាត់ថា CMYA ផងដែរអៃឧដំមោតយូសូសបានមានប្រស ចូលរ this... oh. so kind of ួមសកស្ដាយជាពុនពេចំពោះការបាត់បង់លំនៅឋានរបស់បងប្អូននេះនឹងបានលើកឡើងថាស៊ូលិចទូកណ្ដាលទុនលេគុំអោយតាមានភ្លើងឆេះផ្ទះជាក់ស្ដែងដូចជាពេលនេះបាទទោះបីជាអํานោយមិនមានចំនួនច្រើនប៉ុន្តែអាចជួយដោះស្រាយក្នុងជីវភាពរស់នៅប្រចាំថ្ងៃបានមួយគ្រាប៉ុលគឺមិនប្រកានពូចសះពណ៌សម្បល់ឬនិន្នាការនយោបាយឡើយនេះឱកាសនោះដែរអាយឧត្តមបានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាប្រកាន់ខ្ជាប់នៅអនាម័យជំនាញនិងរាល់ ជិញក្រៅផ្ទះត្រូវពាក់ម៉ាស់យកទឹកអាកុលឬเจลសម្រាប់មេរោគយកតាមខ្លួនសម្រាប់លាងដៃនៅពេលបោះវត្ថុឬអ្វីផ្សេងៗមុនពេលបោះមុខមាត់ច្រមោះដើម្បីការការពារខ្លួនក្នុងក្រមគ្រួសារសាច់ញាតិបងប្អូនអ្នកជំនាញខ្លួនពីជំងឺកូវីដ19អៃឧត្តមមោតយូសោបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះមជ្ឈមាចអាមណោយនិងអ្នកដែលណោមយកអំណោយមកជួនប្រជាពលរដ្ឋហើយអៃឧត្តមសំណូមពរឲ្យនៅតែបន្តជួយឧបត្ថម្ភបន្តថែមទៀតដើម្បី បញ្ហាពីឧបពធរចែករំលែកជួយគ្នាក្នុងគ្រាទុក្ខលំបាកពិសេសសម្រាប់ប្រជាពលរដ្ឋទីតុលក្រជួបហានិភ័យផ្សេងផ្សេងដែរងាយរងគ្រោះសូមជំរាបថាតាមពិឹកថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020វេលាម៉ោង8:30នាទីព្រឹកមានអគារផ្ទះផ្ទះប្រជាពលរដ្ឋមួយកន្លែងស្ថិតនៅភូមិវិលឃុំឃុំកោស្រុកត្បូងឃុំខេត្តត្បូងឃុំក្បែរវិហារអ៊ីស្លាមបណ្ដាលឲ្យឆាប់ឆេះផ្ទះអស់ចំនួន6ខ្នងដោយផ្ទះចំនួន4 ក្នុងឆេះអះទាំងស្រុងនិង២ក្នុងទទួលរងការខូចខាត80%ដែលរួមមានម្ចាស់ផ្ទះទី1ឈ្មោះកោបរ៉សេតភេទប្រុសអាយុ53ឆ្នាំឆេះអះទាំងស្រុងទី2ឈ្មោះស្រេងតៃភេទស្រីអាយុ85ឆ្នាំឆេះអះទាំងស្រុងទី3ឈ្មោះស្រេងអៃសាភេទស្រីអាយុ55ឆ្នាំទី4ឈ្មោះហ៊ីមគ្រីយ៉ាភេទប្រុសអាយុ40ឆ្នាំទី5ឈ្មោះអែលម៉ានភេទប្រុសអាយុ58ឆ្នាំផ្ទះខូចខាតអស់50%ទី 6ឈ្មោះម៉ាន់អៃសាភេទស្រីអាយុ60ឆ្នាំ ផ្ទះខូចខាតអស់80%ដែលមូលហេតុបណ្តាលមកពីឆ្លងចរន្តអគ្គិសនីអំណោយដែលប្រគល់ជូននោះរួមមានអង្គរ12បាវអំបិល1កញ្ចប់ទឹកត្រី6យួរសកស6កញ្ចប់ទឹកដោះគោ12កំប៉ុងត្រីខ6យួរប្រេងឆា1លីត្រ12ដបនិងថវិកាសរុបចំនួន7លានផ្ដល់ជូនគ្រូសាឆែបផ្ទះអស់ទាំងស្រុងមាន4គ្រូសាចំនួន1លាន35000រៀលមួយគ្រូសាខូចខាតផ្ទះអស់80%ថវិកា 900000រៀលនិងមួយគ្រួសារខូចខាតផ្ទះអស់50%ថាវិកា900000រៀល